สุดสัปดาห์เนี่ยต่างออกคันนี้สตาร์ทมาจ้าไงนี้ยังนังป้าปีศาจบอกยังเราสัปดาห์ติบุญไปไหนจังกาวปีสัปดาห์ติใบยมบ้านปรับเนี่ยต่างออกคันนี้เอาเตรียมแหละกันนะเราปีศาจสัปดาห์ติบุญนี่แม่นอท้าสัปดาห์ติบุญนี่ตายังนึงเมียนปีศาจไอ้ค่ะนะจังดำใบดังท้าสัปดาห์ติบุญนี่ยังเมียนปีศาจไอ้ค่ะยังบ้านต่ออันเมื่อไม่เรียนบ้านมวยจำนวนได้ครูปรับหายไหมเนี่ยจานจังมนดังดาวไม่เรียนนั้นครูรำลึกไม่เรียนจ้ามวยจำนวนได้เชี่ยครูขนมการทว่าปีศาจบอกยังจำนวนครูฮะจังไม่เรียนเราสัปดาห์ติบุญนี้ยังนั่งปีศาจเราขนมไม่เรียนตีมวยออกซิดจังครูสู้ได้เชี่ยสำนัวครูมวยจำนวนสำหรับเชี่ยครูเอายังทว่าปีศาจจังสำนัวได้ครูสู้ตีมวยโดยได้หาท่าออกซิดอาซิดออกซิดบ้านั่งออกซิดอัมโพเตียตาโอนบานต่อเมื่อไอกระซาเตะโตนั่งออกซิดต่างใบประเภทนั่งหายหรือเนาจ้าหายยังไงนะจ้าจังยังอาเจียชายเวียบ้านเราขนมระบายกาปีศาจบอกเยอะไงแม่เนี่ยจ้าจังเจอเราตีปีตาออกซิดอาซิดออกซิดบ้านั่งออกซิดอัมโพเตียนั่งมีแหลกขณะรูปนั่งแหลกขณะกีมีอย่างโดยมาได้นะจังเชียประเภทจำลายได้ยังเต้าตัวเซ่นขนมระบายกาโดยขณีนะสำนวนตีใบได้ย้ำสู้ยังคือโจปราปีวิธีตรงเวอร์ออกซิดอาซิดออกซิดบ้านั่งออกซิดอัมโพเตียได้พออนทลวบสกอร์จังมนนังโจดาวปีศาจไม่เรียนสัปดาห์ติบุญนี้ยมนังใจครมพออนต่างออกนี้จำนวนบุญครมได้ขนมครมมวยเมียนบุญเนี่ยสมโตได้ครมได้เมียนขณีบุญเนี่ยนั่งเมียนใบครมให้ครมได้เมียนขณีปรามเนี่ยนั่งคือเมียนมือครมได้ซาขณียังเมียนแต่ดำเปิลเนี่ยให้มวยเตี้ยเพราะเมียนแต่หมันเนี่ยบุญเนี่ยจังให้ขนมครมในมวยยมดอซาเพราะมันเนี่ยดักขนมครมในมวยดำใบเอาเมียนสมเพียบเย็นเดอได้จังครมตีมวยยังมือตามชั่วโมงบอกพวกยังนี่แมวนะเมียนละนารินไอจังแมวบีลิซาจังนี่เชียครมตีมวยไปได้ยมใจครมให้ยังเราจำชั่วโมงคนไหนได้โจตามครมมาตัวเนาะจ้าครมตีปีครมตีใบนั่งครมตีมันครมตีบุญครมตีมวยยังทำให้ปีศาจเลอตรงเวอร์ออกซิดอาซิดได้ยังตรงเวอร์สปอนทอร์ดีออกซิดโดยดัดกระบาเชยเชอกูเอาสมโตครมตีปีได้ปีศาจตีปีตรงเวอร์ออกซิดบ้าได้เชียร์กายชมออกซิดนึงได้ปลาสมบอไอจ้าสมบอเลียเจ้าบ่อัดสมบอเลียยังปลาสมบอเงียบบานยังอาเชงไหลนึงอ่ะจังจำนวนคอนี้คือยมตุ่มเลี้ยไอครมตีมันครมตีมวยเราโน้ตตกจำขลุ่นไอเนี่ยจ้าจังจำนวนโก้ตรงเวอร์ออกซิดบ้าดอดได้ปันใต้ดอดสมบอไอจ้าสมบอสดจังตัวเนี่ยตีบอกครมตีมันจ้าครมตีบุญให้จังมันจังสกอร์ชั่วโมงครมขลุ่นไอเนี่ยนะจ้าจังโจดาวจำปีศาจติบุญตรงเวอร์ออกซิดอัมโพเตียดอดสมบออารมณ์โยมนะจังสำหรับครมปีศาจนี่คือสำหรับครมตีมันครมตีใบหายไปได้ยังปีศาจหายยังนั่งเคยไงเก๋ลัตภาจังยังกัดตราลัตภาประตูปีกัดตราลัตภายังเตาทเวไอเก๋บ่มเนาะสายประตูปีทเวบ่มเนาะสายคือยังเชียนดาวใส่กระไดไอเก๋จ้าสานิทานนะจังเนี่ยต่างออกเรียบานเตรียมสารเทศนั่งสามพิเรศสำหรับปีศาจในสัปดาห์นี้หายหรือเนาจ้าหายโดยสารยมปรับเอาเยอะแต่เมื่อการวิธีศึกษาหลงอัดแต่เท่าปีศาจในสัปดาห์ตีหมานจ้าตีบุญจังยังอาจจับประดามปีเหล่าบานจังยังโจตามครมมั้งยังไปขึ้นนี่โจตามครมจะครมนี่โอเคแต่ก็ระบายการนั่งก็เซ่ดักกระดาษแต่เซ่เชียซอกnhàเอายมแต่ละโจขนมแต่เล็กกระดาษจ้าแต่เซ่หนึ่งตั้งมาครมนี้โอเคเรียบจำหายนะซิปผมตัดเป็นการ
trên chỉ muốn là ca sông hydroxit nữa chắc riêng một ai sẽ ba này là chắc bây giờ hai một tiết như thời gì hỏi chẳng không thằng buôn bao miên chầm ngò ấy ai xui nhóm ban và thay em tiết chặt đai mẹ chặt đai mẹ để thở khi là bé tự nhiên khi lụa lơ tập mình miền Tây muốn cùng nó anh ấy lô khai cao đi mới ta muốn ăn tam follow tam đầy biết như một cái như cả hàng và sân ba thuộc sầm bọ yêu chẳng đã này ở sưu mau cũng đã cái này riêng mình đang miền ấy trộm miền Tây nhiều lắm con chỉ biết gì nó là phải đợi đầu tiên nó phải chụp đến hai thực tiễn bọc mai miền xong anh đã tay hả tại anh đã chơi tầm mất phải đã mất lia ra mày rồi nốt đấy phải làm cái cầm dữ anh đi cái đó mà đặt ăn cà phê yes làm ăn làm cái cất nữ cái nốt nữ mày mưa sắp này không nè lời bị sao bao giờ mùi mùi toàn đấy nhưng ai su đành đầm bầy ơi beri chùm này đang bật hai em mắt cháy lạnh vợ dân ăn đất không năng vào đảo vậy ai thưaทำไมbà lời được hôm nay cái chân á kéo tầm bộ khó khăn này mình đi đi tóc mấy cái này ta thấy có ấm vậy cả cô sang tiền cả chẳng và tôi bị sao thôi khóc crom này muối trâu ra đồng nang crom mà nè lang bọ sai là tập hơi bị sao ở cái nhom nè crom tì muối môn kề chà crom này chà ở còn lang thưa ở bọn bằng hai là tập hơi bỏ quạt nè chẳng crom sen tiết chăm ở mơ bị bọn bị sao bỏ quạt chà xong chơi chẳng là chi bật thăm xong chuẩn bị sơ đan này kéo hai chục mùi năng bông con vừa sạch tặng ác nè chấm này ai không bọc trong bát cứ chia ca tổng vừa oxit đòi oxit để dương thưa nắng cứ dương dược tranh pí cả đợt này sầm bộ liệt rồi có sầm bộ nhiều để xài dương mình liệt dương prang nhiều chẳng tim muối cứ chia tráng đấy đại mà hai nhầm pi cồn sập bát này rúp hai kimi rồi bỏ sầm bộ nhiều bao dương nắng đòi tim muối parameter để dương mới cứ dương thay mơ cái hai tha cồn phiêu rúp bao nhiêu chẳng dừng mơ pó hai chục mùi năng texture rồi cô bây giờ nạp phòn bảo viên nắng chẳng muốn bên những đất cứ việc póประเภท so hai tập bị đất hai cứ việc pó sò hai sầm khăn một tiết bây giờ nạp phòn bảo viên muốn bên những đất cứ răng khẳng hai chấm này ai bên những đất hai cứ việc phơi hai sủi chấm này ai dương vua con sâm bảo viên này kimi vĩnh miền dương vua pH đại pra cả ta pH hai chục mùi năng đại pra mà sinh cứ pH meter hai chục mùi năng cả ta pH chẳng trênสังเกตเคยทำเป็นแบบไรมาดูดาวไปหาบาเวียได้ยังปลากระดาษไปหานั้นได้ยังปลาไปหาเมตรคือล้างปีแบบใบจุดสโลมใบล้างตลอดดับจุดสร้างสปรามจำนายไอ้กระดาษไปหาคือโดปีแบบปล่อยจุดแบบใบเตอร์ร้อนดับเตอร์ดับมวยได้จำนายโปรตีนกรรมไฮโดรไลซิสบาเวียคือยังลีของตักเอาไปยังสังเกตเมื่อตายังมือตาไปของตักออสให้มันการปลาปลูกกับได้หรือตี
អញ្ចឹងសម្បកងាវរបស់យើងមុនពេលដុតហ្នឹងគឺវាមិនលាយក្នុងទឹកទេហើយក៏គ្មានកម្ដៅកើតឡើងដែរចំណែកឯបន្ទាប់ពីយើងដុតរួចយើងឃើញថាវាមានលាយក្នុងទឹកខ្លះហើយពុំមានការផ្លាស់ប្ដូរកម្ដៅដូចគ្នាដែរចំណែកឯប្រតិកម្មជាមួយកាបូនឌីអុកស៊ីតយើងឃើញថាទី1សម្បកលៀសរបស់ងាវរបស់យើងដែលបំបានឆ្លងកាត់កម្ដៅហ្នឹងគឺពេលដែលយើងដាក់កាបូនឌីអុកស៊ីតចូលទៅគឺវាមិនប្រែពណ៌ទៅជាល្អក់ទេចំណែកឯបន្ទាប់ពីដុតហើយគឺវាប្រែពណ៌ជាល្អក់អញ្ចឹងយើងអាចសន្និដ្ឋានបានថាសម្បកបន្ទាប់ពីយើងដុតហើយហ្នឹងយើងទទួលបានកាល់ស្យូមកាបូណាតសំទោសកាល់ស្យូមអុកស៊ីតបន្ទាប់មកវាលងទឹកវាคล้ายទៅជាកាល់ស្យូមអ៊ីដ្រូស៊ីតអញ្ចឹង phenolphthalein របស់យើងដឹងហើយ phenolphthalein ពេលណាដែលវាអត់ដូរពណ៌មានន័យថាវាពុំមានលក្ខណៈជាបាសទេតែពេលវាដូរពណ៌ទៅជាផ្កាឈូកមានន័យថាវាមានលក្ខណៈជាបាសអញ្ចឹងមានន័យថាអុកស៊ីតបាសដែលយើងទទួលសំទោសអុកស៊ីតដែលយើងទទួលបាននេះគឺជាកាល់ស្យូមអុកស៊ីតហើយជាអុកស៊ីតបាសផងដែរអញ្ចឹងលទ្ធផលខ្ញុំសូមបានបញ្ចប់អរគុណអញ្ចឹងសូមក្រុមបន្ទាប់ស្ម័គ្រចិត្តអ្នកណាអាចស្ម័គ្រចិត្តមកមុនគេក្រុមបន្ទាប់បើអត់ស្ម័គ្រចិត្តខ្ញុំស្រឡាច់ទេណាចាអញ្ចឹងស្រឡាច់ក្រុមទី4ជាដំបូងខ្ញុំសូមជម្រាបសួរអ្នកគ្រូនិងក្រុមនិងមិត្តរួមក្នុងនិងមិត្តរួមថ្នាក់ទាំងអស់គ្នាខ្ញុំមកពីក្រុមទី4និងឡើងមកធ្វើការបង្ហាញអំពីលទ្ធផលពិសោធន៍របស់ក្រុមទី4ដែលគោលបំណងនៃការពិសោធន៍ចំពោះក្រុមទី4របស់ខ្ញុំគឺទង្វើកាល់ស្យូមអុកស៊ីតចេញពីសម្បកស៊ុតអញ្ចឹងដើម្បីទង្វើបានទី1គឺយើងត្រូវយកស៊ុតនេះទៅដុតកម្ដៅដោយសារតែស៊ុតគឺជាស៊ុតវាមានផ្ទុកកាល់ស្យូមកាបូណាតអញ្ចឹងនៅពេលដែលយើងដុតកម្ដៅទៅយើងនឹងទទួលបានកាល់ស្យូមអុកស៊ីតប៉ុន្តែយើងអត់ដឹងថាយើងពិតជាទទួលបានកាល់ស្យូមអុកស៊ីតក្រោយពីការដុតកម្ដៅនឹងមែនឬអត់គឺយើងត្រូវធ្វើតេស្តលក្ខណៈបាសដោយយើងយកកាល់ស្យូមអុកស៊ីតហ្នឹងទៅប្រតិកម្មជាមួយនឹងទឹកអញ្ចឹងនៅពេលដែលយើងយកកាល់ស្យូមអុកស៊ីតប្រតិកម្មជាមួយទឹកគឺវានឹងទទួលបានកាល់ស្យូមអ៊ីដ្រូស៊ីតហើយនៅពេលដែលយើងតេស្តលក្ខណៈបាសគឺយើងអាចតេស្តដោយប្រើអង្គធាតុចង្អុលពណ៌ជាមួយនឹងក្រដាសទូនៅសុលអញ្ចឹងយើងប្រើអង្គធាតុចង្អុលពណ៌2គឺ phenolphthalein នៅពេលដែលយើងតេស្តកាល់ស្យូមអ៊ីដ្រូស៊ីតជាមួយនឹងphenolphthalein គឺវានឹងបដូរពណ៌ពី solution ថ្លាទៅជាប្រែពណ៌ទៅជាពណ៌កាឈូកចំណែកឯនៅពេលដែលយើងតេស្តកាល់ស្យូមអ៊ីដ្រូស៊ីតជាមួយនឹងអង្គធាតុចង្អុលពណ៌ទឹកស្វ័យក្តៅពណ៌ស្វាយគឺវានឹងបដូរពីពណ៌solution ថ្លាទៅជាពណ៌បៃតងមួយទៀតគឺយើងប្រើក្រដាសទូនៅសុលពណ៌ក្រហមអញ្ចឹងក្រដាសទូនៅសុលពណ៌ក្រហមនៅពេលដែលតេស្តជាមួយនឹង solution បាសគឺវានឹងប្រែពណ៌ទៅជាខៀវចឹងចំពោះលទ្ធផលពិសោធន៍របស់ក្រុមខ្ញុំគឺដូចទៅនឹងទ្រឹស្ដីដែលបានចែងចឹងបានន័យថាក្រុមរបស់ខ្ញុំគឺអាចទង្វើកាល់ស្យូមអ៊ីដ្រូស៊ីតចេញពីសម្បកស៊ុតបានអរគុណច្រើនជាដំបូងសូមជម្រាបសួរអ្នកគ្រូហើយនិងសួស្តីមិត្តភ័ក្តិទាំងអស់គ្នាខ្ញុំតំណាងឲ្យក្រុមទី2ខ្ញុំនឹងឡើងធ្វើការបកស្រាយអំពីលទ្ធផលនៃការធ្វើពិសោធន៍របស់ខ្ញុំតាក់ទងជាមួយនឹងការទង្វើពិសោធន៍ជាមួយអូស៊ីតអាស៊ីតគឺ sponsor dioxide ចំពោះការពិសោធន៍របស់ខ្ញុំទី1គឺការធ្វើតេស្តដោយការពិសោធន៍បានជា sponsor dioxide ដោយការដុតក្បាលឈើគូសដោយការដុតក្បាលឈើគូសនោះផងដែរយើងបង្កើតបានទៅជាផ្សែងពណ៌សមួយយើងនិយាយថាលក្ខណៈរបស់ sponsor dioxide ហើយចំពោះការតេស្តវត្តមានរបស់ពួកខ្ញុំបានយកធ្វើការពិសោធន៍2ទី1គឺការប្រើប្រាស់នៅ solution potassium permanganate ហើយនិងទី2គឺការវាស់តាមរយៈការវាស់ pH របស់វាយើងដឹងថាបើសិនជាsponsor dioxide ហ្នឹងជាអូស៊ីតអាស៊ីតប្រកាសណាស់វានឹងប្រែពណ៌កដាស់ pH យើងទៅជាពណ៌ក្រហមហើយចំពោះការធ្វើតេស្តទី1តើតើជាមួយនឹងការកំណត់អត្តសញ្ញាណគឺខ្ញុំយក sodium potassium permanganate ដែលយើងថា sodium permanganate គឺមានពណ៌ស្វាយនៅពេលដែលយើងដាក់ប្រតិកម្មជាមួយនឹងផ្សែងឬក៏អូស្មန် sponsor dioxide ហ្នឹងនឹងធ្វើឲ្យវាប្រែពណ៌ពីពណ៌ស្វាយមកពណ៌បែបនេះហើយចំពោះការធ្វើតេស្តមួយទៀតគឺតកតងជាមួយនឹងការវាស់ pH របស់យើងដើម្បីបញ្ជាក់ថា sponsor dioxide ហ្នឹងវាជាអាស៊ីតគឺយើងយក sponsor dioxide ហ្នឹងមកប្រតិកម្មជាមួយទឹកបង្កើតបានទៅជាអាស៊ីត sulfurous ហើយយើងនឹងវាស់ pH ក្តារទូនីសហ្នឹងទៅវាប្រែពណ៌ទៅជាពណ៌ក្រហមហើយតាមរយៈការសន្និដ្ឋានរបស់ពួកខ្ញុំយើងអាចសន្និដ្ឋានបានថាយើងអាចធ្វើការទង្វើអូស៊ីត sponsor dioxide នឹងបានតាមរយៈការដុតក្បាលឈើគូសហើយយើងអាចធ្វើកំណត់អត្តសញ្ញាណតាមរយៈការប្រើប្រាស់ sodium permanganate ដោយឲ្យវាប្រែពណ៌ពីពណ៌ស្វាយទៅជាពណ៌ថ្លាឬក៏ពណ៌នេះហើយនឹងការតែតាមរយៈការប្រើក្រដាស pH បាទជាដំបូងសូមគោរពដល់អ្នកគ្រូនិងសួស្តីមិត្តរួមថ្នាក់ទាំងអស់គ្នា
ចំពោះក្រុមខ្ញុំធ្វើការពិសោធន៍តាក់ទងទៅនឹងទង្វើអុកស៊ីតដោយដុតกระดาษអាលុយមីញ៉ុមអុកស៊ីតចំពោះលទ្ធផលពិសោធន៍ដែលក្រុមខ្ញុំពិសោធន៍បានទី1គឺសង្កេតទៅលើលក្ខណៈរូបរបស់វាអញ្ចឹងទី1គឺខ្ញុំសង្កេតទៅលើពើរបស់អាលុយមីញ៉ុមអញ្ចឹងមុនពេលដុតខ្ញុំសង្កេតឃើញថាពើរបស់กระดาษអាលុយមីញ៉ុមវាមានពើសប្រផេះភ្លឺអញ្ចឹងបន្ទាប់ពីដុតហើយក្រុមខ្ញុំសង្កេតឃើញថាពើกระดาษអាលុយមីញ៉ុមហ្នឹងមានពើសប្រផេះរាងស្រអាប់ហើយខ្ញុំសង្កេតឃើញថាពេលដុតទៅគឺវាអត់មានក្លិនអត់មានផ្សែងហើយវាមានអណ្ដាតភ្លើងច្រានឡើងហើយចំពោះលទ្ធផលទី2គឺខ្ញុំសង្កេតទៅលើលក្ខណៈគីមីរបស់វាដោយទី1ខ្ញុំយកទៅប្រតិកម្មជាមួយនឹងអាស៊ីត HCl ដែលក្រុមខ្ញុំប្រើយកទឹកទីមកប្រើអញ្ចឹងពេលដែលខ្ញុំដាក់ឲ្យមានប្រតិកម្មទៅវាសង្កេតក្រុមខ្ញុំសង្កេតឃើញថាមានពពុះកើតមានឡើងអញ្ចឹងមានន័យថាប្រតិកម្មចាប់ផ្ដើមកើតមានឡើងហើយក្រុមខ្ញុំសន្និដ្ឋានថាអុកស៊ីតដែលមានប្រតិកម្មជាមួយនឹង HCl ហ្នឹងគឺជាអុកស៊ីតបាសបន្តទៀតពួកខ្ញុំយកវាទៅប្រតិកម្មជាមួយនឹងសូត្រដែលមានកំហាប់ 5M អញ្ចឹងចំពោះការសង្កេតឃើញមានពពុះកើតមានឡើងអញ្ចឹងមានថាប្រតិកម្មចាប់ផ្ដើមកើតមានឡើងហើយចំពោះអុកស៊ីតដែលខ្ញុំសន្និដ្ឋានថាដែលមានប្រតិកម្មជាមួយនឹងបាសហ្នឹងគឺជាអុកស៊ីតអាស៊ីតអញ្ចឹងក្រុមពួកខ្ញុំសន្និដ្ឋានថាដោយវាមានប្រតិកម្មជាមួយនឹងអាស៊ីតផងបាសផងអញ្ចឹងអុកស៊ីតដែលពួកខ្ញុំទង្វើពីការដុតអាលុយមីញ៉ុមហ្នឹងជាអុកស៊ីតអុំប្រូតេអញ្ចឹងសរុបរួមមកពួកយើងទាំង4ក្រុមសិតតែធ្វើបានលទ្ធផលល្អទាំងអស់គ្នាប៉ុន្តែជំនួសឲ្យលទ្ធផលល្អហ្នឹងយើងកុំភ្លេចធ្វើការស្រាវជ្រាវបន្ថែមហើយខ្ញុំនឹងមានសំណួរនៅខាងចុងរបាយការណ៍ពិសោធន៍ណាខ្ញុំនឹងមានសំណួរថាតើយើងអាចធ្វើអុកស៊ីតបាសអុកស៊ីតអាស៊ីតនិងអុកស៊ីតអំប្រូតេក្រៅពីពិសោធន៍ទាំង4ខាងលើបានដែរឬទេហើយតើបើបានតើយើងធ្វើវាដូចម្ដេចអញ្ចឹងយើងអាចទៅសេលំនាំពិសោធន៍ណាមួយដែលយើងអាចធ្វើវាបានបន្ថែមទៀតឲ្យខ្ញុំនៅក្នុងរបាយការណ៍ពីពិសោធន៍អញ្ចឹងកុំភ្លេចនៅសប្តាហ៍ក្រោយខ្ញុំនឹងផ្ញើកម្មវិធីសិក្សាលម្អិតសម្រាប់សប្តាហ៍ទីប៉ុន្មានចាទី5ហើយមកដើម្បីឲ្យយើងបានយកទៅស្រាវជ្រាវបន្ថែមតាក់ទងទៅនឹងការធ្វើពិសោធន៍សប្តាហ៍ទី5ដើម្បីត្រៀមខ្លួនធ្វើពិសោធន៍នឹងនៅសប្តាហ៍ក្រោយបន្ទាប់មកកុំភ្លេចផ្ញើរបាយការណ៍ពិសោធន៍នៅសប្តាហ៍ទី4ឲ្យខ្ញុំមុន1ថ្ងៃតើអត់ចាអញ្ចឹងយើងសម្រាប់ប៉ុណ្្នឹងសិនណាចា